មករកពេលដល់ឆ្នាំផុតទៅហើយស្មួនអន់ទេសាចង់ជឿមកអូនអើអូនអយ៉ាងណាទៅស្រីបងលឺតែគេប្រាប់ថាប្រុសជួរអូនអន់បីអូនលោជាផ្កាចំបីជំរាបពីថ្លៃតាមែនឬទេបើសិនរាមានវាសនាបានជួបមកថាម្ចាស់ស្នាបងនឹងខំត្រាច់ទឹកនឹងថ្នមថាអូនចាស់ស្នាស្គាល់តែសង្សាររាមៀងវាសនាបាជួបមកផាម្ចាស់ស្នាមកនឹងខំត្រោចទឹកក្នុងថ្នមហើយម្ចាស់ស្នាស្គាល់ផ្លែសង្សារ